20% អ្នកងូទឹកនៅទន្លេអាម៉ាហ្សូន នៅក្នុងការចោះស្រាវជ្រាវព្រមទឹកនោះគាត់បានជួបប្រទេសសត្វពហុយៈអាណាកុនដាមួយក្បាលដែលធ្វើឲ្យគាត់ភ័យខ្លាចស្ទើរតែលុបរលឹងតែគាត់នៅតែចង់ចូលទៅជិតវាដើម្បីធ្វើការថតរូបពស់នោះទុកជាភស្តុតាងផងដែរហើយគាត់បានលើកឡើងថា ហើយគាត់បាននិយាយថាពួកនេះគឺជាសត្វពញីដែលមានប្រវែងស្មើនឹងមនុស្ស 6 នាក់នៅក្នុងទីក្រុង Metropolis គឺជាតំបន់ដ៏សម្បូរទៅដោយសត្វច្រើនប្រភេទដែលអាចទាក់ទាញអ្នកទស្សនាបានយ៉ាងច្រើនរៀងរាល់ឆ្នាំតែពួកគេក៏ត្រូវប្រឈមនឹងគ្រោះថ្នាក់បើទោះបីជាជួបប្រទះសត្វកាចសាហាវយ៉ាងណាក៏ដោយដែលលោក Franco បាន ស្មានថាពួកវាកំពុងតែរកអាហារហើយ បង្កគ្រោះថ្នាក់ដល់ជីវិតដែលគាត់ត្រូវតែចេញពីវាដើម្បីរក្សាជីវិតរបស់គាត់។